សម្រាប់បងប្អូនបងចង់ឲ្យចែករំលែកបន្តិចដែរពីបទពិសោធន៍រៀនសូត្រនេះវាយ៉ាងម៉េចដែរស្រួលទេឬក៏លំបាកតម្រូវដែរចប់ថ្នាក់បញ្ញាបត្រចាជំរាបបងបើសិនជាថាស្រួលវាបានងយើងនិយាយអត់ត្រូវមែនតែនទេមែនតែនគឺយើងត្រូវខិតខំពុះពៀច្រើនយូរអង្វែងរហូតដល់មុំតែបានបញ្ចប់ការសិក្សាបញ្ញាបត្រហ្នឹងតែឆ្លៀតឱកាសហ្នឹងក៏សូមសម្ដែងការដឹងគុណចំពោះបងប្អូនដែរដែលគាត់ជាអ្នកត្រួតត្រងគប់គង់មកជាមួយគ្រួសារបើសិនជាអត់មានគាត់ក៏អត់មានខ្ញុំដែរហើយជាមួយគ្នាហ្នឹងក៏ត្រូវអរគុណលោកគ្រូអ្នកគ្រូក៏ដូចជាសកលវិទ្យាល័យដែលបានជួយបណ្ដុះបណ្ដាលខ្ញុំតាំងពីតូចរហូតដល់ឥឡូវហ្នឹងជាចុងក្រោយគឺត្រូវតែមានការតាំងចិត្តរបស់ខ្លួនឯងដែរនិយាយទៅការរៀនសូត្ររយៈពេលឆ្ងាយរយៈពេលយូរអញ្ចឹងជាទូទៅតែងតែជួបបញ្ហាច្រើនជួបការបាក់ទឹកចិត្តអីមួយចំនួនដែរប៉ុន្តែគឺមានការតាំងចិត្តការគ្រប់គងក៏ដូចជាការលើកទឹកចិត្តពីក្រុមគ្រួសារក៏ដូចជាលោកគ្រូអ្នកគ្រូដែលបានអនុញ្ញាតឲ្យនាងខ្ញុំរហូតមកដល់បច្ចុប្បន្ននឹងផងដែរចា៎បើតាមបងប្អូនមានថាការរៀនសូត្រវាលំបាកប៉ុន្តែបើលំបាកហេតុអីក៏ប្រើត្រូវតែថាយើងត្រូវតែប្រឹងរៀនប្រឹងអីតើចំណេះវិជ្ជានឹងវាយ៉ាងម៉េចវាសំខាន់អីហើយបានត្រូវតែយើងជំនះការលំបាកដើម្បីទៅស្វែងរកវាហ្នឹងអសំខាន់ខ្លាំងហ្មងយើងនិយាយឲ្យខ្លីគឺសំខាន់ខ្លាំងចំណេះដឹងធ្វើឲ្យយើងអាចមើលឃើញរឿងច្រើនក៏យល់ដឹងរឿងច្រើនទាំងក្នុងសង្គមទាំងក្នុងជីវិតឯផ្សេងផ្សេងហ្នឹងបានធំទូលាយជាងមុនហើយចាប់បានមានចាប់វិស័យវែងឆ្ងាយធំទូលាយជាងមុនហើយការចំណេះដឹងផងដែរក៏ជាអាចនិយាយថាគឺជាឧបករណ៍គឺជាអ្វីដែលអាចជួយឲ្យយើងផ្លាស់ប្ដូរវាសនារបស់យើងជាពិសេសយើងអាចទៅដល់ខាងក្រៅទៀតមិនធំទាំងក្នុងស្រុកគេជួនកាលមានឱកាសដោយអាហារឧបករណ៍ឯផ្សេងផ្សេងគឺចំណេះដឹងហ្នឹងឯងគឺជាយានដែលជួយឲ្យយើងនឹងបានទៅមើលឃើញឆ្ងាយមើលឃើញទស្សនវិជ្ជាវែងឆ្ងាយក៏ដូចជាទៅដល់ពិភពលោកខាងក្រៅអញ្ចឹងចំណេះដឹងនិយាយឲ្យខ្លីនេះគឺសំខាន់ខ្លាំងបំផុតដែលជាហេតុសុខចិត្តយើងត្រូវតែពុះពៀផ្សេងផ្សេងដើម្បីយកបានចំណេះដឹងឬក៏សិក្សារៀនសូត្របន្ថែមចា៎អញ្ចឹងយើងអាចនិយាយបានថាចំណេះដឹងនៅពេលដែលយើងចាប់ផ្ដើមវាមានរសជាតិរៀងល្វីងជូរជាត់អីចឹងទៅព្រោះថាវាពិបាកតែលទ្ធផលសមិទ្ធផលដែលកើតចេញពីចំណេះដឹងវាមានរសជាតិផ្អែមវាអាចអញ្ចឹងទេអាចអញ្ចឹងបងខ្ញុំយកស្រុកចំណុចហ្នឹងហ្នឹងហើយខ្ញុំគិតថាការសិក្សាគឺវាមិនចេះចប់ទេអញ្ចឹងមានថាយើងត្រូវតែនៅមានរឿងអ្វីត្រូវសិក្សារៀនសូត្ររហូតបន្តទៀតអញ្ចឹងចំណេះដឹងសម្រាប់ខ្ញុំគឺសំខាន់ហើយដូចបងនិយាយមុនហ្នឹងអញ្ចឹងថាដំណើរការនៃការសិក្សារៀនសូត្រហ្នឹងវាមានភាពលំបាកប៉ុន្តែលទ្ធផលគឺអ្វីដែលយើងចង់បានហ្នឹងគឺអ្វីដែលផ្លែផ្កាហ្នឹងគឺអ្វីដែលល្អប្រសើរដែលយើងត្រូវតែពុះពៀរដើម្បីសម្រេចបានអាចជាការងារល្អអាចជាក្រុមគ្រួសារមានកិត្តិយសកំកើអាចជាការមើលឃើញរបស់យើងមានភាពទូលំទូលាយជាដើមស្ទើរតែជាផ្លែផ្កាដែលបងបាននិយាយថាមានពេលប្រាប់អែមដហែមហ្នឹងហើយចា៎នារីក៏ត្រូវតែជំនះពីមុនអីផងមានសម្ពាធមានអីនារីប្រហែលជាមិនអាចរៀនសូត្របានច្រើនទេហើយគ្រួសារខ្មែរយើងឥឡូវអាចថាឃ្លាតឆ្ងាយហើយពីផ្នត់កំណត់ដែលថាកូនស្រីមិនបាច់រៀនខ្ពស់អីពេកហ្នឹងអញ្ចឹងសម្រាប់បងស្រីមានអីជាសារជូនទៅដល់មិត្តនារីទាំងឡាយប្រឹងរៀនយ៉ាងម៉េចអីយ៉ាងម៉េចចំណេះនេះជួយសមត្ថភាពនារីអីយ៉ាងម៉េចព្រោះថាឥឡូវទោះបីយើងប្រឹងប្រែងជំរុញលើកសមភាព gender យ៉ាងណាក៏ដោយប៉ុន្តែបើនារីមិនប្រឹងខ្លួនឯងទេក៏មិនដឹងទៅរួសមភាពមកពីណាមិនអញ្ចឹងណាដល់តែមានសមត្ថភាពទើបយើងអាចនឹងដើរទៅស្មើពើងទ្រូងជាមួយបរិសុទ្ធបានមិនអញ្ចឹងចាបងសម្រាប់មនារីទាំងអស់គ្នាខ្ញុំគាត់ថាដោយបងជំរាបអញ្ចឹងសង្គមខ្មែរយើងពិបាកនឹងការប្រែទាំងស្រុងថា
នៅនៅផ្នែកគំនិតមួយចំនួនលើស្ត្រីដែលថាស្ត្រីមិនចាំបាច់រៀនសូត្រវែងឆ្ងាយហ្នឹងអញ្ចឹងដូចនេះខ្ញុំត្រូវលើកទឹកខ្ញុំសូមលើកចិត្តមិត្តបងបងស្រីទាំងអស់គ្នាគឺត្រូវខិតខំបុព្វាជំនះឧបសគ្គទាំងអស់ដើម្បីយកចំណេះដឹងដើម្បីអីដើម្បីមានសមត្ថភាពក្នុងការតតាំងអាចនិយាយថាតតាំងចុះសម្រាប់សង្គមផ្នែកគំនិតដែរពីមុនឡើយគៀបសង្កត់ស្ត្រីជាដើមពួកអីខ្ញុំសម្រាប់ខ្ញុំគាត់ថាស្ត្រីឬក៏បុរសឲ្យគាត់មានសមត្ថភាពគឺគាត់គួរតែសម្រេចបានអ្វីដែលគាត់គួរតែចង់បានអញ្ចឹងប្រុសនេះជាមួយគ្នានេះក៏ខ្ញុំចង់សូមលើកទឹកចិត្តដល់ឪពុកម្ដាយអាណាព្យាបាលនៅខាងតំបន់ដាច់ស្រយាលឬក៏គាត់គាត់ថាស្ត្រីមិនចាំបាច់រៀនសូត្រនោះសម្រាប់ខ្ញុំគាត់ថាស្ត្រីរឹតតែត្រូវការរៀនសូត្របន្ថែមពួកអីពួកគាត់ជាស្ត្រីជាម្ដាយជាបងស្រីជាអ្នកអប់រំផ្សេងៗដែលគាត់រដ្ឋតែត្រូវមានចំណេះដឹងផ្សេងៗដើម្បីអប់រំកូនចៅរបស់គាត់ក៏ដូចជាអ្នកជំនាញខ្លួនផងគាត់ផងដែរអញ្ចឹងខ្ញុំសូមលោកទឹកចិត្តទាំងអស់គ្នាហ្នឹងឯងចា៎